អ្នកមធុរតនតយសៈខ្ញុំព្រះអង្គចាស់សូមលើកដៃកំបងអញ្ជលីហត្ថទាំងពីរក្រាបសំពះនមស្ការថ្វាយបង្គំគុណាចំពោះគុណនៃព្រះរតនត្រ័យទាំង3ទាំងគឺព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមរតនៈដ៏ពងពោះរតនៈដ៏ប្រសើរខ្ញុំព្រះអង្គចាស់សូមនមស្ការដោយសេចក្តីគោរពជ្រះថ្លាទៅនឹងគុណរបស់ព្រះសម្មាសម្ពុទ្ធទៅនឹងគុណរបស់ព្រះធម៌និងទៅនឹងគុណរបស់ព្រះសង្ឃគុណាជាធំជាប្រធានហ្នឹងយើងនឹកឃើញពីគុណរបស់ព្រះសពគុណាបានដល់ព្រះចៅអធិការដែលជាអាចារ្យរបស់យើងបន្ទាប់ពីឪពុកម្ដាយគុណាពីព្រោះឪពុកម្ដាយជាបុគ្គលម្នាក់ទូមានព្រាមបដៅយើងឲ្យធ្វើល្អយ៉ាងនេះយ៉ាងនោះព្រាមបដៅយើងឲ្យរៀបចំដំណើរជីវិតយ៉ាងនេះយ៉ាងនោះដើម្បីឲ្យជីវិតនេះបាននៅសេចក្តីសុខនិងជីវិតនេះបាននៅសេចក្តីចម្រើនជីវិតនេះក៏មានភាពល្អប្រសើរមួយផ្នែកទៅតែកតបកិច្ចទូនាទីជាម៉ែជាឪនឹងគណាតែទី2នោះគឺយើងនឹកឃើញគុណរបស់គ្រូអាចារ្យរបស់យើងបានដល់ព្រះសង្ឃក្តីបានដល់អាចារ្យគណៈកម្មការក្តីគណាដែលជាអ្នកធ្លាប់ផ្ដល់នៅសេចក្តីសុខឲ្យយើងតាមរយៈពាក្យទូមានព្រាមបដៅគណាមានការមិនឲ្យធ្វើនៅអំពើបាបមានការឲ្យធ្វើនៅអំពើល្អគណាដឹកនាំយើងឲ្យស្ដាប់ពធធម៌ដែលធ្លាប់ស្ដាប់ហើយឲ្យស្ដាប់ធម៌ទៀតរឹងរិតតែចម្រើនឡើងគណាឲ្យបង្ហាញអំពីផ្លូវស៊ូដល់ពុទ្ធបរិស័ទតាមរយៈការបំពេញនៅសេចក្តីល្អហ្នឹងអាចារ្យហ្នឹងល្អទៅអញ្ចឹងគណាបានជាយើងនឹងមិនភ្លេចគុណរបស់គ្រូឧបជាមិនភ្លេចគុណរបស់គ្រូអាចារ្យយើងសម្រេចចិត្តធ្វើបុណ្យទៅគណាឲ្យលោកគ្រូអាចារ្យដែលលោកដែលគាត់មាននៅចំណេះដឹងហ្នឹងកើតអំពីការសិក្សាទៅរៀនសូត្រនៅព្រះពុទ្ធវចនៈបានចេះចាំមកក៏យកមកបង្ហាត់បង្រៀនណែនាំនៅសិស្សគុណរបស់ខ្លួននេះឲ្យល្អនៅពេលដែលឃើញសិស្សគុណល្អគ្រូអាចារ្យនេះក៏សប្បាយចិត្តរីករាយចិត្តរំភើបចិត្តប្រាប់អ្នកដទៃគាត់ណាអួតប្រាប់គេតែខ្លួនឯងមានកូនសិស្សល្អកូនសិស្សពូកែហើយឃើញកូនសិស្សល្អពូកែហ្នឹងក៏រឹតតែសប្បាយចិត្តទៅទៀតគូណានឹងគ្រូអាចារ្យហ្នឹងល្អទៅអញ្ចឹងបានជាយើងនឹងមិនគួរទៅបំភ្លេចគុណរបស់លោកគ្រូអាចារ្យទេពីព្រោះយើងឃើញលោកគ្រូអាចារ្យហើយក៏បានអីក៏យើងអោនលំទោនមកបន្តិចយើងយកនៅសេចក្តីខ្ពង់ខ្ពស់គណាដោយការគោរពអ្នកដទៃគណាពីព្រោះការគោរពអ្នកដទៃការគោរពចំពោះគ្រូអាចារ្យការគោរពចំពោះអ្នកមានសិលការគោរពចំពោះអ្នកដែលមានគុណនេះណាតែគណាវាជាបច្ច័យនាំឲ្យយើងបាននៅភាពខ្ពង់ខ្ពស់គណាមានន័យថាមានអ្នកដទៃគេគោរពយើងដោយសារតែយើងឲ្យតម្លៃនិងភាពខ្ពង់ខ្ពស់ដល់អ្នកដទៃតែប្រសិនបើយើងមិនឲ្យភាពខ្ពង់ខ្ពស់និងតម្លៃអ្នកដទៃទេក៏អ្នកដទៃគេអត់ឲ្យតម្លៃនិងភាពខ្ពង់ខ្ពស់នេះមកដល់យើងដែរគណាវាប្រៀបធៀបថាយើងនិយាយល្អជាមួយគេគេក៏និយាយល្អជាមួយយើងតែបើសិនជាយើងនិយាយអាក្រក់ជាមួយគេគេក៏និយាយអាក្រក់ជាមួយយើងដែរគណាសេចក្តីនឹងចង់បញ្ជាក់ថាយើងបាននឹកឃើញទៅនឹងសេចក្តីល្អរបស់គ្រូទៅដែលជាអ្នកបង្ហាត់បង្រៀនយើងនេះឲ្យជាបុគ្គលល្អមួយរូបគណាទាំងយើងនេះជាមនុស្សដែលមានចំណេះដឹងតិចតួចវាមិនខុសអីទៅនឹងយើងដើរផ្លូវទេតែ គណានៅពេលដែលយើងមិនស្គាល់ផ្លូវហើយយើងមានអ្នកដតីគេប្រាប់តែផ្លូវនេះអាចធ្វើដំណើរដល់ភ្នំពេញអាចធ្វើដំណើរដល់ផ្ទះយើងយើងសប្បាយចិត្តហើយយើងអត់ទៅបំភ្លេចគុណគាត់ទេគណាព្រោះយើងមកដល់ភ្នំពេញយើងមកដល់ផ្ទះនេះដោយសារតែអ្នកនឹងជាអ្នកប្រាប់ផ្លូវដល់យើងគណាទៅយើងនឹងសម្រេចចិត្តធ្វើដំណើរមកដល់ផ្ទះយ៉ាងណាមិញយើងដែលបាននៅសេចក្តីសុខគណាមានជីវិតនៅមានចំណេះដឹងគណាមានភាពល្អប្រសើរនេះគឺយើងបានពីអ្នកដតីគឺគ្រូរបស់យើងជាអ្នកផ្ដល់ឲ្យយើងគណាចឹងទៅគឺយើងបាននៅសេចក្តីសុខយើងសប្បាយចិត្តហើយបើយើងបានសេចក្តីសុខហើយយើងគិតថាអ្នកដតីយើងមិនខ្វល់ទេគណាធ្វើយ៉ាងម៉េចឲ្យតែជីវិតរបស់ខ្លួនឯងបាននៅសេចក្តីសុខជីវិតមនុស្សដែលមានសភាពលក្ខណៈយ៉ាងនេះណាมันខុសពីបញ្ញាក្អែកទេស្គាល់ទេញាតិញោមស្គាល់បញ្ញាក្អែកទេលោកយាយស្គាល់បញ្ញាក្អែកអត់ចុះឆ្លើយតិចគ្នាម៉េះអ្នកអញ្ជើញហ្នឹងលោកស៊ូឆ្លើយតិចតិចចឹងទេណោះចុះណាយើងពិចារណាបញ្ញាក្អែកបញ្ញាក្អែកវាអត់មាននៅទីពឹងខ្លួនឯងដ៏ប្រសើរគណាបញ្ញាក្អែកប្រៀបបីដូចជាបុគ្គលដើរវង្វេងផ្លូវអញ្ចឹងគណាហើយស្រាប់តែអ្នកនឹងឲ្យបាយញ៉ាំឲ្យទឹកផឹកឲ្យផ្ទះនៅទៅនៅជាមួយផ្ទះគេហើយលងលោមគេហើយគេឲ្យនៅហើយខ្លួនឯងទៅច្បាច់កគេឲ្យងាប់មែនទេញាតិញោមណោះគណាយ៉ាងណាមនុស្សយើងក៏ដូចគ្នានៅពេលដែលយើងបានសេចក្តីសុខហើយយើងមិនឲ្យអ្នកដទៃបានសេចក្តីសុខយើងគិតតែពីសេចក្តីសុខខ្លួនឯងចម្រើនខ្លួនឯងមានបានខ្លួនឯងវាអត់ខុសពីបញ្ញាក្អែកទេគណាព្រោះបញ្ញាក្អែកគិតតែពីសុខខ្លួនឯងអ្នកដទៃងាប់គឺអត់ខ្វល់មនុស្សយើងក៏ដូចគ្នាហើយបើសិនជាយើងធ្វើខ្លួនយើងឲ្យជាបញ្ញាក្អែកមានន័យថាយើងវាអត់មានការដឹងគុណអ្នកដទៃសូម្បីតែមកបន្តិចដែលអ្នកដទៃធ្លាប់ធ្វើល្អនិយាយល្អគិតល្អជាមួយយើងយើងនឹកអត់ឃើញគណាហើយបើសិនជាអ្នកដទៃគេមិននឹកឃើញអញ្ចឹងសួរតែយើងទៅគូទៅកើតទុកជាមួយគេទេនៅក្នុងព្រះធម៌លោកសម្ដែងថាយើងមិនត្រូវកើតទុកជាមួយគេទៀតគណាពីព្រោះអ្វីដែលគេធ្វើវាជាហេតុរបស់អតីតៈដែលយើងបានសន្សំកន្លងមកជាមួយគេគណាដែលជាអហេតុកៈអកុសលវិបាកដែលយើងបានសន្សំគណាពីអតីតមកជាតិនេះយើងជួបនឹងរឿងរ៉ាវទាំងអស់នេះវាជារឿងរ៉ាវរបស់អ្នកដទៃនិងជារឿងរបស់រ៉ាវរបស់យើងពីអតីតជាតិមកធ្វើឲ្យយើងនេះជួបជាមួយនឹងបុគ្គលអកតញ្ញូដោយសារតែកាលពីអតីតជាតិយើងក៏ជាបុគ្គលអកតញ្ញូដែរគណាហើយយើងក៏ជាបុគ្គលគិតរបៀបនឹងនិយាយធ្វើរបៀបនឹងដែរបានវាឲ្យផលក្នុងជាតិនេះអ្នកដទៃគេមកពឹងមកអ្នកដទៃគេនឹកអត់ឃើញតែក្នុងពេលនេះជាអហេតុកៈកុសលវិបាកគណាដែលវិបាករបស់កុសលនឹងយើងធ្លាប់ពេញធ្លាប់ធ្វើជាប្រក្តីរឿយៗណាវាឲ្យផលឲ្យផលនឹងឲ្យផលល្មិចឲ្យផលទៅនឹងឧបជាគណាឧបជានិងគ្រូអាចារ្យនឹងធ្លាប់តែផ្ដល់នៅសេចក្តីសុខផ្ដល់នៅសេចក្តីល្អឲ្យយើងមកយើងនេះមិនគូបំភ្លេចទេយើងនេះនឹកឃើញគុណគណារបស់លោកអញ្ចឹងទៅវាជាកុសលវិបាកលោកជារងចាំទទួលអនុមោទនាប្រៀបបីដូចជាប្រៀបបីដូចជាលោកបណ្ដោះស្វាយបណ្ដោះគណាដើមមានហើយតបមកទៅលោកចាស់ទៅលោកបាននៅផ្លែស្វាយហ្នឹងសម្រាប់ឆាន់ចាហនកម្មការសម្រាប់ទទួលទានហើយប្រើប្រាស់តាមសល់គូតាមការសបាយរបស់ខ្លួនទៅយ៉ាងណាយើងនេះណាយើងនេះឧបមាប្រៀបបីដូចជាដើមមានដែលបញ្ចេញផ្លែបានដល់ការធ្វើបុណ្យដើម្បីឧទ្ទិសឲ្យពពួកញាតិនោះកូនណា ដើម្បីឲ្យលោកដើម្បីឲ្យគាត់បាននៅសេចក្តីសុខបាននៅសេចក្តីចម្រើននឹងកើតពីយើងហ្នឹងតែហើយបើសិនជាយើងនៅជាមនុស្សមិនដឹងគុណអ្នកដទៃព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាអសប្បុរសគុណពីព្រោះអសប្បុរសគឺអត់ដឹងគុណអ្នកដទៃទេគុណមិនដឹងគុណអ្នកដទៃហើយខ្លួនឯងធ្វើនៅអំពើបាបហើយមិនញ៉ាំងខ្លួនឯងឲ្យបរិសុទ្ធទេហើយញ៉ាំងអ្នកដទៃមិនឲ្យបរិសុទ្ធទៀតតែបើសិនជាយើងគិតពីលក្ខណៈយើងជាសប្បុរសគុណគឺផ្ដើមពីការធ្វើខ្លួនឯងគុណឲ្យបរិសុទ្ធទៅគុណតាមរយៈការបំពេញធ្វើសេចក្តីល្អឯណាមួយដែលជាហេតុដែលជាបច្ច័យនាំឲ្យបាននៅសេចក្តីសុខគុណដូចជាការធ្វើទាននេះញាតិញោមពិចារណាមើលសាដកបើមគុណអីអីទៀតភ្ញៀវពុទ្ធបរិស័ទក៏ច្រើនគុណហើយប្រកាសយើងរួមចំណែកតិចតិចម្នាក់មកក៏ច្រើនហ្នឹងដើម្បីអីថាដើម្បីសន្សំនៅហេតុជាកុសលដើម្បីឲ្យខ្លួននេះបរិសុទ្ធពីផ្ដើមពីការធ្វើសេចក្តីល្អហ្នឹងទៅដើម្បីឲ្យខ្លួនបរិសុទ្ធមិនមែនផ្ដើមពីការធ្វើបាបនេះទៅដើម្បីឲ្យខ្លួនបរិសុទ្ធទេព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីរឿងខ្លួនដែលបរិសុទ្ធណាវាជាកុសលញ៉ាំងនៅចិត្តនេះឲ្យបរិសុទ្ធបានព្រោះណាហើយរឿងកុសលដែលញ៉ាំងចិត្តនេះឲ្យបរិសុទ្ធបាននេះវាផ្ដើមពីចិត្តយើងគិតពីរឿងល្អទៅហើយរឿងល្អគិតពីចិត្តហ្នឹងទៅបាបបុណ្យប្រព្រឹត្តទៅនៅក្នុងចិត្តមិនមែនបាបបុណ្យស្ថិតនៅលើទឹកទេតែគណាពីព្រោះពេលខ្លះយើងស្វែងយល់ខុសគណាយើងគិតថាងូតទឹកដើម្បីលាងបាបទៅគណាទៅដុតធូបសុំអ្នកតាឲ្យអស់បាបទៅគណាឬក៏ទៅមើលជំងឺដើម្បីឲ្យអស់បាបទៅនៅក្នុងទីនេះណាបាបនិងបុណ្យមាននៅក្នុងសន្តាននៃចិត្តតែបាបបុណ្យមិនមែនងូតទឹកអស់បាបអស់បាបទេគណាបើសិនជាយើងពិចារណាត្រង់កន្លែងបើងូតទឹកអស់បាបងូតទឹកក៏អស់បុណ្យដែរតែរឿងបាបរឿងបុណ្យវាអត់មានងូតទឹកអស់រឿងបាបរឿងបុណ្យអត់មានអ្នកដទៃមកលួចយើងអស់ទេគណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងបញ្ញាចោរេហិទុរាំងបុណ្យចោលលួចមិនបានគណាតែទ្រព្យសម្បត្តិតែប្រហែសគឺចោលលួចបានគណាដូចសម័យពុទ្ធកាលអីមានរឿងមកកកដែលនៅក្នុងពេលវៈមានសម្ដែងនៅក្នុងបឋមបទគណាហើយហើយរឿងសន្សំឧបនិស្ស័យជាបុគ្គលពេលនេះណាគណាងាយណាស់តែផ្លាត់សតិប្រាជ្ញាស្មារតីក្លាយជាបុគ្គលពេលភ្លាមហ្នឹងតែបើសិនជាយើងតម្កល់ចិត្តល្អចិត្តឲ្យត្រឹមត្រូវនៅតែជាកុសលតែរឿងសន្សំឧបនិស្ស័យជាបុគ្គលពេលហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតែខ្លួនជាបុគ្គលពេលតាំងខ្លួនជាបណ្ឌិតតថាគតហៅថាបុគ្គលពេលតែខ្លួនជាបណ្ឌិតតាំងខ្លួនជាបុគ្គលពេលតថាគតហៅថាបណ្ឌិតគុណណាតែយើងមានការដឹងគុណនេះណាតថាគតហៅថាជាបណ្ឌិតដែលព្រះអង្គលើករឿងហ្នឹងរឿងមួយហ្នឹងនៅក្នុងធម្មបទហ្នឹងនិយាយអំពីរឿងខ្លួនឯងជាបុគ្គលពេលទេតែតាំងខ្លួនហ្នឹងជាបណ្ឌិតគណាហើយវាអត់បានសេចក្តីសុខទេរឿងដែលថាខ្លួនឯងមិនចេះអីបន្តិចផងតែតាំងខ្លួនឯងជាអ្នកចេះហើយដល់ពេលគេឲ្យធ្វើអ្វីដែលខ្លួនឯងបាននិយាយគិតថាខ្លួនឯងគ្មានពេលធ្វើគណាខ្លួនឯងធ្វើវាមិនកើតកុហកគេតែខ្លួនឯងហ្នឹងវាអត់សម្បូរពេលគណាកុហកតែខ្លួនឯងហ្នឹងរវល់កុហកតែខ្លួនឯងហ្នឹងគណាទៅនេះទៅនោះទៅតាមការគិតខ្លួនឯងទៅហើយបញ្ចេញនៅឫទ្ធិអំណាចតែខ្លួនឯងជាបុគ្គលល្អទៅគណាសម័យព្រះព្រះអង្គប្រពពោះបរោះពីរនាក់ហ្នឹងដែលទៅស្ដាប់ធម៌ព្រះសម្មាសម្ពុទ្ធគណាដល់ពេលទៅស្ដាប់ធម៌ព្រះអង្គម្នាក់ហ្នឹងគាត់យកចិត្តទុកដាក់ល្អណាស់តែគណាគាត់ត្រង់ត្រាប់ស្ដាប់ពធនឹងពេញចិត្តដូចញាតិញោមអង្គុយត្រៀបត្រាសម្បើមហ្នឹងសំបីគេយកបបរមកក៏ដោយធ្វើមិនដឹងណោះញោមណោះគណានឹកឃើញថាចាំចប់ធัวចាំបបរហើយចុះបបរទៅអីបើលោកអត់បបរដែរផងហ្នឹងគណាអញ្ចឹងទៅ ស្ដាប់ល្អមែនតើវាទាស់តែបរោះម្នាក់ទៅស្ដាប់ធម៌ជាមួយគ្នាមានទៅពេញចិត្តត្រេកអរអនុមោទនាក្នុងការស្ដាប់ពធអីណាតែនៅក្នុងចិត្តសៀសៀឲ្យតែអ្នកណាប្រហែសលួចហ្មងក៏ណាអាហ្នឹងដូចកន្លែងប៉ុនអីណាកណាតែប្រហែសយាយបាត់តំណប់ជើងញយក៏ណាអញ្ចឹងបានថាអាហ្នឹងយើងគិតទៅរឿងលក្ខណៈបុគ្គលពេលសំបីថាមកដល់កន្លែងប៉ុនក៏ដោយនៅតែនឹកឃើញប៉ុនតែបុគ្គលជាបណ្ឌិតណាសំបីទៅកន្លែងពពួកចៅក៏ដោយតែនៅតែនឹកឃើញរឿងសេចក្តីល្អនិងរឿងប៉ុនហើយបរោះហ្នឹងថ្ងៃណាមកស្ដាប់ពធឃើញតែពីលួចដឹងតែបានហ្មងទៅហើយបានអ្វីដែលខ្លួនឯងលួចនឹងទៅយកឲ្យប្រពន្ធពុនសบายចិត្តរីករាយរំភើបចិត្តហើយប្រពន្ធហ្នឹងអួតប្រាប់ប្រពន្ធបរោះម្នាក់ទៀតប្តីអ្នកឯងទៅស្ដាប់ធัวសិលមិញក៏ដែរប្តីខ្ញុំទៅហើយប្តីអ្នកឯងទៅបានអីខ្លះគេថាអត់ទេប្តីខ្ញុំទៅស្ដាប់ធัวអត់បានអីផងប្តីអ្នកឯងល្ងងហ៎ប្តីអ្នកឯងចាញ់ប្តីខ្ញុំប្តីអ្នកឯងបានអីសិលមិញប្តីខ្ញុំទៅស្ដាប់ពធមកវិញបានតំណត់ជើងពីរគូក៏ណាហើយមិនទៀតប្តីខ្ញុំបានលុយលុយអីគេលុយគេបូជាធម៌ទេសនាលួចដាក់កប៉ាវយល់ណាមកអត់មែននិយាយតាតែណានិយាយធូរហេតុណាហើយប្តីអ្នកឯងបានអីទៀតប្តីខ្ញុំបានទៀនធូបបានមកពីណាគេចូលបន់ដាក់ស្បោងយកមកផ្ទះណាហើយបានអីទៀតប្តីខ្ញុំបាននេះបាននោះបាននំបានចំណីប្តីអ្នកឯងទៅស្ដាប់ពធមកអត់បានអីបន្តិចសោះចាញ់ប្តីខ្ញុំនាងនោះមានទៅតូចចិត្តអីរត់តែសบายចិត្តអហូណប្តីខ្លួនឯងល្ងងហើយថាប្តីខ្លួនឯងឆ្លាតទៀតប្តីខ្ញុំមិនបានអីក៏ពិតមែនតែប្តីខ្ញុំមកវិញលើកដៃជូនពរខ្ញុំថាសូមឲ្យខ្ញុំបានសុខព្រោះដែលគាត់បានស្ដាប់ពធហើយប្តីអ្នកឯងបានតំណប់ជើងបានលុយយាយសោកត្រូវរឿងគាត់សង្ស័យធ្លាប់មានប្តីអាចារ្យហ្មងយាយប៉ុណ្ណាបានតំណប់ជើងបានតែបានស្ករបាននំសบายចិត្តរីករាយចឹងទៅតាប់ក្នុងគណៈពេលហ្នឹងប្រកាសខ្លួនឯងថាជាបណ្ឌិតណាខ្ញុំឆ្លាតខ្ញុំជាបណ្ឌិតព្រោះខ្ញុំទៅស្ដាប់ពធបានរបស់មកវិញពពុទ្ធដឹងពពុទ្ធមិនមែនឆាទៅឆេទេពពុទ្ធដឹងណាញាតិញោមអាត្មាអីចង់ធ្វើម៉េចក៏អាត្មាមិនដឹងដែរព្រោះមិននៅជួបញាតិញោមណាមកនៅលើក្រែញាតិញោមនៅមកកកយ៉ាងច្រើនបាត់ណប់ជើងអាត្មាហ្នឹងក៏ណាអីស្រាប់តែចឹងទៅពុទ្ធលោកសំដែងពុទ្ធដឹងបរោះហ្នឹងនៅនឹងដែរណាព្រះអង្គសំដែងថាបុគ្គលពេលតាំងខ្លួនជាបណ្ឌិតតថាគតហៅថាបុគ្គលពេលដល់បានណាញាតិញោមបានអត់បរោះហ្នឹងគាត់ជាចៅហ្នឹងគាត់បុគ្គលពេលមែនទេហើយតាំងខ្លួនជាបណ្ឌិតមែនទេហើយគាត់ជាបុគ្គលពេលឬបុគ្គលបណ្ឌិតបុគ្គលពេលតែតថាគតថាបុគ្គលបណ្ឌិតតាំងខ្លួនជាបុគ្គលពេលបុគ្គលល្ងងតថាគតហៅថាជាបណ្ឌិតហើយបរោះដែលមកស្ដាប់ធម៌ជាមួយគ្នានឹងសួរថាប្រកបជាបណ្ឌិតឬជាបុគ្គលពេលបុគ្គលជាបណ្ឌិតតែគាត់ធ្វើជាបុគ្គលដែលល្ងងទៅណាហើយប្រពុតលោកសំដែងហើយថាខ្លួនជាបណ្ឌិតតែធ្វើជាល្ងងនៅតែជាបណ្ឌិតចឹងឯងក៏ណាពីព្រោះបណ្ឌិតទាំងឡាយតែងតែមានការតេះឌីលពីអ្នកដទៃមានមកកកោកញាតិញោមជេរថាឲ្យលោកថាម៉េចលោកប៊ូសឥឡូវខ្ជិលខ្ជិលហ៎មែនទេញាតិញោមណោះមែនអត់អត់ហ៊ានថានោះមកសេះគឺថាអាត្មានឹងហ្មងបើថាឆារុឆេតខ្ជិលអីខ្ជិលរៀនធ្វើអីផងព្រឹករៀនឲ្យไปរៀនឆានឆានរួចរៀនវារៀនដើរសំដែងធัวខ្ជិលអីខ្ជិលជាការពិតគាត់និយាយត្រូវមែនទេញាតិញោមខ្ជិលហ្នឹងគឺវាមានលក្ខណៈច្រើនអាត្មាខ្ជិលមែនហ្នឹងណាខ្ជិលល្មិចអាត្មាខ្ជិលធ្វើបាបយល់ទេយល់អត់ហើយមិនស្ងាត់ក៏ណាខ្ជិលធ្វើបាបហើយយើងពិចារណាមើលការខ្ជិលធ្វើបាបនឹងជាលក្ខណៈខ្ជិលទេខ្ជិលពីព្រោះយើងបានឃើញទោសនៃការធ្វើអំពើបាបវាអត់បានផ្ដល់ជាផុកផលជាសុខដល់យើងវាមានតែផ្ដល់ភាពជាទុក្ខក៏ណាហើយខ្ជិលអីទៀតខ្ជិលយកលុយម៉ែមកតដឹងប្រពន្ធមែនទេញាតិញោមមែនអត់ខ្ជិលយកលុយម៉ែមកទិញម៉ូតូបរោះអខ្ជិលអីទៀតខ្ជិលធ្វើឲ្យម៉ែឪស្រក់ទឹកភ្នែក កូនណាសិតតែរឿងខ្ជិលហើយចាស់ញាតិញោមទាំងអស់គ្នាមានអត់រាល់ថ្ងៃហ្នឹងមានកូនញាតិញោមឧស្សាហ៍អត់មានអត់មានកូនញាតិញោមឧស្សាហ៍អីបង្កើតកូនមកឲ្យកូនធ្វើល្អមែនទេឲ្យកូនរៀនសូត្រឲ្យកូនធ្វើសេចក្តីល្អវាចាបាបយកប្រពន្ធឲ្យកូនហើយតដឹងឲ្យហើយអាម៉េចទៀតចែកស្រែឲ្យទៀតមែនទេញាតិញោមតែអាត្មានេះចាត់ទុកថាសំណាងសំណាងអាម៉េចវាមិនហត់យកលុយទៅតដឹងប្រពន្ធហើយហើយមិនហត់ចែកស្រែឲ្យទៀតហើយមិនហត់ឆ្លោះតោះតែងជាមួយប្តីប្រពន្ធខ្លួនឯងហើយឲ្យម៉ែឪមកដោះស្រាយទៀតមែនទេញាតិញោមណោះខ្ជិលហ្នឹងគឺខ្ជិលត្រង់កន្លែងហ្នឹងគណៈយើងមើលឲ្យឃើញចំណុចត្រង់កន្លែងហ្នឹងបានយើងអាណិតលោកតែដែលលោកមកប៊ូសមើលគុណចាស់ព្រះអង្គតូចតូចនេះសบายខែនេះចិត្តចូលឆ្នាំផងញោមហើយធុងបាសគ្រប់កន្លែងសិលមិញគ្រាន់តែទៅដល់ស្រុកកំពង់តបែកឆ្លងកាត់ស្រុកពីរាំងឆ្លងកាត់ស្វាយអន្តោឆ្លងកាត់ពោរៀងឆ្លងកាត់កំពង់លាវឆ្លងកាត់ពីមរោឆ្លងកាត់ពីស្ដាច់ឆ្លងកាត់ពីកំពង់តបែកកូនណាអូយប៉ុនអស់ការច្រឡំទាំងកូនណាលេងមកស្រុកចង់ការ5កន្លែងញោមមើលការឌឺអាត្មាហ្មងកូនណាអាងតែអាត្មាអត់មានកូនការហើយការមួយមួយសតដាអកកេះញោមអើយស្មានទៅលោកអត់បេះដូងឯណាបើមរបស់គេទៅកូនណាអាហ្នឹងរឿងដែលយើងពិចារណាអញ្ចឹងទៅយើងអាណិតលោកដែលលោកមកបួសកូនណាអត់បាយល្ងាចណោះញាតិញោមណោះណោះញាតិញោមណោះហើយស្លៀកស្បង់សពអត់ឆែកទៀតកូនណាគួរអាណិតលោកហើយសក់នឹងក៏កោទៀតអាបបកភ្នែកហ្នឹងក៏កោទៀតក៏ថាអាច្រៀងក៏អត់បានអារំក៏អត់បានអាស្រាក៏អត់បានអាប្រពន្ធហ្នឹងក៏អត់បានទៅទៀតក៏ណាឲ្យយើងសិល5អត់ជាប់ផងជួនកាលសិល5ដល់ផ្ទះវិញសិល2សិល3សិល1សិល4ជួនកាលអស់អលីងក៏សឹងតែមានហើយចោទថាលោកចេះចោទថាលោកចុះមិនល្អទេលោកវត្តនេះវត្តនោះចេះចុះយកតែលោករឿងលោកមកនិយាយអត់ដែររឿងលើករឿងខ្លួនឯងវាយប្រពន្ធប្រាប់លោកសង្ឃផងដល់អត់ដែលមានយើងស្ដាប់ទាំងទៅយើងជ្រះថ្លាអាណិតលោកតែក៏ណាមិនបាច់អាណិតអាត្មាក៏បានដែរញាតិញោមណាអាណិតទៅលោកនៅនឹងនៅក៏ណានឹងកន្លែងដតីដតីទៅឲ្យលោកបាននៅសេចក្តីសុខទៅយើងដឹងគុណរបស់លោកដែលយើងឃើញលោកមាននៅសិក្ខាបទល្អមានធម៌មានវិន័យសមរម្យគួរជាទីជ្រះថ្លានៃយើងហ្នឹងកាប់ទៅញាតិញោមចេះចេះយ៉ាងអីហើយហ្នឹងប្រគេនសបងលោកមួយបន់ឲ្យលោកបួសមួយជីវិតចេះមែនតែនហ្មងញាតិញោមញោមអីគេនឹងសបងយកមកតែអីប្រគេនលោកម្ចាស់ហើយម៉េចខ្ញុំកណាយកប្រគេនលោកម្ចាស់ហ្នឹងឲ្យលោកម្ចាស់បួសរហូតហើយសល់តែសបងនឹងស្អាតមិនថាតៃឯកប្រហោងធ្លុះហ្មងខ្ញុំកណាអាហ្នឹងយើងគិតពិចារណាទៅអញ្ចឹងហើយតែបានថាយើងឃើញគុណរបស់លោកនឹងគួរជាទីជ្រះថ្លាពេញចិត្តដែលយើងទាំងអស់គ្នានឹងមិនទៅប្រមាថកាត់ទានទេយើងនឹកឃើញតែគុណគឺសេចក្តីល្អរបស់លោកយើងសម្រេចចិត្តធ្វើបុណ្យព្រោះដែរធ្វើបុណ្យជាមួយលោកដើម្បីឲ្យលោកនឹងមានភាពល្អប្រសើរកើនទៅប្រឹងសិក្សាធម៌វិន័យហើយជាទីជ្រះថ្លានៃពុទ្ធបរិស័ទក្មេងៗហ្នឹងណាបើសិនជាអស់នៅរាគៈអស់នៅទោសៈអស់នៅមោហៈបានជាព្រះរហ័តពុទ្ធបរិស័ទថ្វាយអង្គមយកបុណ្យបើមែនទេក៏ណាតែរឿងទាំងអស់ហ្នឹងវាអត់តន់អស់ទៅក៏ណាអត់តន់អស់ទៅអញ្ចឹងទៅយើងនៅតែមានចិត្តក៏ណាបន្ទុះតិចតិចទៅតាមអព្យាស្រ័យនិងចិត្តគំនិតរបស់យើងទៅតែយើងនឹកឃើញពីធោពីអាអីទៅយើងកំចាត់បងនៅរឿងរ៉ាវទាំងអស់ហ្នឹងដែលមានក្នុងសន្តានចិត្តដែលយើងនឹងមិនគូទុកយើងសម្រេចចិត្តធ្វើបុណ្យមើលដឹងគុណព្រះឧបជាគណាឲ្យបើសិនជាលោកនៅមានជីវិតលោកឃើញយើងធ្វើសេចក្តីល្អអញ្ចឹងមិនដឹងជាលោកសប្បាយចិត្តប៉ុណ្ណាទេតែច្រើនបើមហើយជាអ្នកពេញចិត្តក្នុងការស្ដាប់នៅព្រះធម៌ជាអ្នកពេញចិត្តនៅក្នុងការរៀបចំនៅកាយវិចារចិត្តដោយល្អក៏លោកសប្បាយចិត្តរីករាយទៅនឹងសិស្សគុណរបស់លោករីករាយទៅនឹងពុទ្ធបរិស័ទរបស់លោករួមគ្នាសាមគ្គីគ្នាស្រឡាញ់គ្នាដើម្បីអីថាដើម្បីឲ្យសាសនានេះរីកចម្រើនទៅគណាផ្ដើមពីរឿងរ៉ាវទាំងអស់គ្នានឹងទៅ គាត់ណាតែបើសិនជាយើងមិននឹកឃើញរឿងទាំងអស់ហ្នឹងយើងនឹកអត់ឃើញសេចក្តីល្អរបស់លោកទេនឹកឃើញថារឿងចេះរឿងចុះណារបស់លោកទៅច្រើនសម្បើមមកកកទៅតែរឿងសំខាន់យើងពុទ្ធទេវិស័យព្រះនេះផងគាត់ណាដឹងគុណហើយយើងពុទ្ធទេវិស័យព្រះទៀតគាត់ណាហើយពុទ្ធទេវិស័យព្រះហ្នឹងគេធ្វើដើម្បីអីគាត់ណាគឺធ្វើដើម្បីរំលឹកគុណគាត់ណារបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកនេះមិនមែនព្រះអង្គសុំពីអ្នកដទៃទេហើយក៏មិនមែនអ្នកដទៃឲ្យការត្រាស់ដឹងរបស់ដល់ព្រះសម្មាសម្ពុទ្ធដែរគាត់ណាពីព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គបានសន្សំហេតុដើម្បីឲ្យព្រះអង្គបានត្រាស់ដឹងគាត់ណាដូចជាយើងប្រពធ្វើពិធីបុណ្យក្នុងថ្ងៃនេះហ្នឹងដែលយើងនឹកឃើញគុណគឺសេចក្តីល្អរបស់លោកគាត់ណាយើងធ្វើប្រគេនលោកទៅគាត់ណាយ៉ាងណាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅក្នុងលោកហើយមិនមែនយើងធ្វើពុទ្ធិវិស័យព្រះទៅបំពេញសិទ្ធិព្រះតម្លើងតនៈព្រះឲ្យស័កព្រះទេគឺត្រេកអរតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយយើងពិចារណាថាត្រេកអរតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងដើម្បីអីគណាបើពុទ្ធត្រាស់ដឹងហើយនឹងគណាពីព្រោះយើងត្រេកអរតាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនេះដើម្បីឲ្យចម្រើននៅកុសលគណាអញ្ចឹងបានជាយើងប្រារព្ធធ្វើពិធីបុណ្យនីមួយនីមួយហ្នឹងគឺយើងមានពិធីច្រើនហើយពិធីផ្សេងផ្សេងពីគ្នាកន្លែងខ្លះគេអត់សូវយកចិត្តទុកដាក់ទៅនឹងការសម្អាតទីលានគឺទីសេនាសនៈរបស់ព្រះសង្ឃតែយើងសំខាន់យើងយកចិត្តទុកដាក់សម្អាតទីសេនាសនៈហ្នឹងវាបានបុណ្យមួយផ្នែកយើងយកចិត្តទុកដាក់ទៅនឹងសម្ភារៈដែលយើងប្រគេនព្រះសង្ឃយើងបានបុណ្យមួយផ្នែកគណាយើងយកចិត្តទុកដាក់ទៅនឹងការបម្រើខ្នះខ្នែងព្រះសង្ឃបានបុណ្យមួយផ្នែកយើងយកចិត្តទុកដាក់ក្នុងការថ្វាយបង្គំព្រះបានបុណ្យមួយផ្នែកយកចិត្តទុកដាក់គណាសមាទានសិលបានបុណ្យមួយផ្នែកយកចិត្តទុកដាក់ស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តបានបុណ្យមួយផ្នែកយកចិត្តទុកដាក់ទាំងគណាស្ដាប់ពធបានបុណ្យមួយផ្នែកយ៉ាងណាយើងយកចិត្តទុកដាក់តាមការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធមួយផ្នែកហើយតែយើងបានជាវនៅព្រះពុទ្ធបដិមាហ្នឹងបានបុណ្យមួយផ្នែកទៀតណាញាតិញោមណាណាញាតិញោមណាបានតលុអស់ហើយអូណាមួយផ្នែកចឹងទៅហើយមួយផ្នែកទៀតត្រេកអរតាមការត្រាស់ដឹងរបស់ព្រះពុទ្ធដែលយើងក៏លេចឃើញព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានបំពេញនៅមហាបរិច្ចាគ5គណាមានការឲ្យកូនមានការឲ្យប្រពន្ធគណាមានការឲ្យអវយវៈមានការឲ្យទ្រព្យសម្បត្តិមានការឲ្យអាយុជីវិតរបស់ព្រះអង្គយើងពិចារណាត្រង់កន្លែងហ្នឹងយើងធ្វើមិនបានដូចព្រះអង្គក៏ដោយគណាតែយើងសិក្សាអំពីរឿងរ៉ាវរបស់ព្រះអង្គថាដើម្បីអីដើម្បីបង្កើននៅកុសលធម៌របស់យើងឲ្យបានច្រើនទៅវាប្រៀបបីដូចជាយើងនៅក្នុងពុទ្ធសាសនាយើងកាន់សាសនាពុទ្ធចឹងយើងសិក្សាពីរឿងប្រវត្តិរឿងរ៉ាវរបស់ពុទ្ធដើម្បីអីថាចង់ដឹងពីរឿងរ៉ាវពង្សាវតាររបស់ពុទ្ធដើម្បីបង្កើននៅកុសលធម៌គណាដើម្បីបង្កើននៅសេចក្តីល្អរបស់យើងនឹងឲ្យបានច្រើនដែលយើងបានឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គបំពេញសេចក្តីល្អច្រើនចឹងទៅយើងអត់សូវកើតទុកទេដែលយើងអត់សូវកើតទុកអត់សូវព្រួយអត់ត្រូវគិតយើងយល់អំពីសមាទិដ្ឋិដំណើររឿងរ៉ាវរបស់ពុទ្ធវាធ្វើឲ្យយើងនឹងបានសេចក្តីសុខប្រព្រឹត្តទៅក្នុងចិត្តដោយយូរអង្វែងទៅព្រោះយើងនឹកឃើញនៅកុសលនឹងឯងតែបើសិនជាយើងនឹកឃើញទោសរបស់ព្រះសម្មាសម្ពុទ្ធកុសលនឹងអត់សូវកើតទេក៏តែយើងនឹកឃើញថាកាលព្រះអង្គនៅជាពពោធិសត្វព្រះអង្គមិនសមបើព្រះអង្គឲ្យជាលីគ្រឹស្នាទៅតាជជុកណាមិនសមព្រះបរមពោធិសត្វឲ្យដំរីទៅគេមិនសមព្រះបរមពោធិសត្វឲ្យប្រពន្ធទៅគេវាអត់សមហើយយើងពិចារណាមិនសមយើងគិតថាមិនសមឥឡូវយើងពិចារណាថាតើព្រះពុទ្ធបានបរិនិព្វានហើយនៅបរិនិព្វានហើយនៅញាតិញោមពុទ្ធបរិនិព្វានហើយនៅហើយចោះយើងនេះបរិនិព្វាននៅហើយចោះមិនថាពុទ្ធមិនល្អដូចយើងក៏ណាយើងចេះតែថាអញ្ចឹងតែសួរតែខ្លួនឯងហ្នឹងអស់ខណ្ឌនៅខណ្ឌហ្នឹងនៅណាញាតិញោមណាខណ្ឌ5យើងនៅមានទេមានអីខ្លះ ណាយើងមានអីខ្លះខណ្ឌ5ហ្នឹងរូបយើងមានអត់វេទនាមានអត់សញ្ញាមានអត់សង្ខារមានអត់វិញ្ញាណមានអត់ពពុទ្ធអស់នៅពពុទ្ធអស់ខណ្ឌនៅអស់ហើយយើងនៅនៅនៅមកកកោកហ្នឹងចេះថាពពុទ្ធមិនកើតយើងថាពពុទ្ធមិនកើតហ្នឹងវារឿងត្រឹមត្រូវព្រោះពពុទ្ធមានកើតអីទៀតណោះញោមណោះពពុទ្ធមានកើតអីទៀតប្រពន្ធអត់ឥឡូវនេះចង់ប្រណិពានហើយកូនក៏អត់ទៅទៀតហើយយើងថាពពុទ្ធមិនកើតរឿងត្រឹមត្រូវពពុទ្ធមិនកើតជាបន្តតែយើងនេះកើតជាបន្តទៀតយើងពិចារណាអំពីរឿងត្រង់កន្លែងនេះពពុទ្ធអស់ខណ្ឌហើយកិលេសកណា1500ពពុទ្ធអស់ហើយកិលេសដែលមាននៅក្នុងសន្តានចិត្តរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏ពពុទ្ធអស់ហើយអភិសង្ខារសមាបាបបុណ្យគឺពពុទ្ធអត់មានអីទៀតមច្ចុមាសេចក្តីស្លាប់ក៏ពពុទ្ធអត់មានអីទៀតទេវបុត្រមាពពុទ្ធអត់មានជាប់ចម្ពាក់អីទៀតតែរឿងជាប់ចម្ពាក់នេះនៅតែយើងឯងគណាដូច្នោះហើយបានជាយើងនឹងនាំគ្នាតាំងចិត្តបំពេញសេចក្តីល្អដើម្បីអស់ទៅកុំឲ្យមាននៅអ្វីនៅក្នុងសន្តានចិត្តជាបន្តទៀតដើម្បីឲ្យជីវិតនឹងបាននៅសេចក្តីសុខពីព្រោះជីវិតរបស់យើងមួយថ្ងៃមួយថ្ងៃសុទ្ធតែចង់បាននៅសេចក្តីសុខមែនទេណោះប៉ុន្តែក្រន់តែថាទិសដៅដែលយើងស្វែងរកនៅសេចក្តីសុខវាអត់ដូចគ្នាអ្នកខ្លះគិតថាបានទ្រព្យសម្បត្តិបានសេចក្តីសុខអ្នកខ្លះគិតថាមានប្តីល្អបានសេចក្តីសុខអ្នកខ្លះគិតថាកូនល្អបានសេចក្តីសុខអ្នកខ្លះគិតថាលោកស្រោចទឹកឲ្យបានសេចក្តីសុខអ្នកខ្លះគិតថាអាចារ្យធ្វើចំណងឲ្យបានសេចក្តីសុខមែនអត់មែនអត់បានអីជាបន្តនោះណាហើយអ្នកខ្លះគិតថាធ្វើស្រូវបានច្រើនបានសេចក្តីសុខអ្នកខ្លះថាមានឡានបានសេចក្តីសុខអ្នកខ្លះថាមានអាយុវែងបានសេចក្តីសុខអ្នកខ្លះថាមានអីពណ៌សម្បុរល្អបានសេចក្តីសុខមែនទេទេណោះប៉ុន្តែការស្វែងរកនៅសេចក្តីសុខនោះ no the same ប៉ុន្តែគឺអត់ដូចគ្នាទេប៉ុន្តែសំខាន់មនុស្សចង់បានតែមួយគត់គឺចង់បានសេចក្តីសុខមែនទេកូនណាសេចក្តីសុខកើតពីអីក៏ដោយតែមនុស្សនឹងចង់បានសេចក្តីសុខប៉ុន្តែព្រះពុទ្ធលោកសម្ដែងថាដើម្បីឲ្យបាននៅសេចក្តីសុខយើងត្រូវដាំពូជសេចក្តីសុខមែនអត់កូនណាដាំពូជសេចក្តីសុខមានអីខ្លះកូនណាការឲ្យទានដាំពូជសេចក្តីសុខអត់ញោមសុខអត់សៅអត់អសៅទៀតចេះតែនាំថ្មខូចហ្មងញោមស៊ូតែសុកអត់សុកសៅអត់សៅអេយថាហ្មងនោះណាអាហ្នឹងរឿងយើងគិតចឹងទៅណាទេណាអត់អាទិត្យទេទេណាក៏ណាហើយយើងពិចារណាទៅដូចជាការរក្សាសិលដាំពូជសេចក្តីសុខអត់ដាំពូជសេចក្តីសុខអត់ក៏ដែរចម្រើនភាវនាដាំពូជសេចក្តីសុខអត់សត្វតែពូជនៃសេចក្តីសុខសំខាន់យើងចង់បានសេចក្តីសុខដូចគ្នាតែសំខាន់ណាយើងចង់បានសេចក្តីសុខពីរជាបឋមសិនទី1សេចក្តីសុខទី2ទៀតគឺសេចក្តីសុខផ្លូវកាយនិងសេចក្តីសុខផ្លូវចិត្តព្រះពុទ្ធលោកសម្ដែងពីសេចក្តីសុខពីរទៀតគឺទី1សេចក្តីសុខព្រោះអាស្រ័យសាមិសសុខគណាសុខហ្នឹងគឺសំដៅទៅលើអមិសៈយើងប្រពចំពោះពាក្យថាអមិសៈសំដៅទៅលើវត្ថុទាំងឡាយគណាដែលជាសម្ភារៈប្រើប្រាស់សម្រាប់ជីវិតប្រកដីដែលយើងត្រូវការដែលយើងមានបំណងប្រាថ្នាក្នុងការរៀបចំដំណើរជីវិតឲ្យបានសេចក្តីសុខសេចក្តីចម្រើនទី2ព្រះពុទ្ធលោកសម្ដែងថាអ្នករាមិសសុខគណាគឺសេចក្តីសុខហ្នឹងដើម្បីចេញចាកពីវត្តដាក់ដាប់បានទេចឹងញាតិញោមកណាយើងសប្បាយចិត្តទៅអញ្ចឹងបានជាយើងនាំគ្នាសន្សំសេចក្តីសុខពីរទេកណាសម្រាប់ជីវិតហ្នឹងគឺយើងចង់បានសេចក្តីសុខព្រោះអមិសៈផងយើងចង់បានសេចក្តីសុខកណាក្នុងការប្រាសៈទោសផងដើម្បីឲ្យជីវិតរបស់យើងនឹងបានសេចក្តីសុខអង្វែងទៅបានជាយើងនាំគ្នាដឹងគុណនេះការដឹងគុណវាជាហេតុនាំឲ្យយើងបាននៅសេចក្តីសុខមែនទេទេណោះមិនមែនការដឹងគុណជាហេតុនាំឲ្យដល់នៅសេចក្តីទុក្ខមិនមែនធ្វើបុណ្យជាហេតុនាំឲ្យដល់នៅសេចក្តីទុក្ខមិនមែនពុទ្ធទេវិស័យព្រះជាហេតុនាំឲ្យដល់នៅសេចក្តីទុក្ខទេបើសិនជាធ្វើបុណ្យជាហេតុនាំឲ្យកើតទុក្ខសួរតែយើងសម្រេចចិត្តធ្វើបុណ្យណាធ្វើបុណ្យអត់មកស្ដាប់ធូអត់លែងតែស្ដាប់តែហ្មងសំបីតែមើលមុខលោកអញមើលផងណោះ ក៏ណាអាហ្នឹងរឿងអីថារឿងដែលថាធ្វើបន់ជាហេតុនាំឲ្យកើតទុក្ខតែពុទ្ធលោកសំដែងថាធ្វើបន់ជាហេតុនាំឲ្យបាននៅសេចក្តីសុខតែបើសិនជាធ្វើបន់ជាហេតុនាំឲ្យបាននៅសេចក្តីទុក្ខយើងអត់ធ្វើទេតែក៏ណាសំខាន់យើងសម្រេចចិត្តធ្វើនៅសេចក្តីល្អអញ្ចឹងទៅយើងតាមមានតាមបានតែមិនទៅបង្ខំញាតិញោមឲ្យលះនៅទ្រព្យសម្បត្តិនឹងអស់ពីខ្លួនរបស់យើងហើយដើម្បីសម្រេចចិត្តធ្វើទានហើយគិតតែខ្លួនឯងជាបុគ្គលអស្ចារ្យនោះទេពុទ្ធលោកសំដែងថាធ្វើទៅតាមអ្វីដែលខ្លួនឯងមានធ្វើទៅគាត់ណាកុំឲ្យតែមានរឿងហើយទៅស្ដីបន្ទោសថាមកពីកាន់ពុទ្ធសាសនាបានជាមនុស្សអស់ទ្រព្យសម្បត្តិគាត់ណានឹងកុំឲ្យលោកប្តីគាត់ថាអញ្ចឹងណាញាតិញោមណាពីព្រោះឃើញអ្នកស្ដាប់ធម៌ហ្នឹងសបោយាយយាយណាទេណាគាត់ណាអញ្ចឹងហើយបានជាយើងមកស្ដាប់បន្ទោសបោយាយយាយមិនដឹងបានសុំតាមកអត់បានជានិយាយរឿងហ្នឹងទៅឲ្យញាតិញោមទាំងអស់ភ្ញាក់រលឹកខ្លះយើងសប្បាយចិត្តកុំនាំគ្នាសៅទៀតគាត់ណានាំគ្នាសុខតែមួយយ៉ាងទៅគាត់ណាទៅជីវិតហ្នឹងវាអត់ប្រែកន្លះតែជីវិតប្រែកន្លះសៅហើយគាត់ណាតែជីវិតអត់ប្រែកន្លះសុខហើយមែនទេទេណោះសំណាងហើយមិនអាទិត្យនោះញោមណោះគាត់ណាបើអាទិត្យងាប់ហ្មងតែគាត់ណាហ្នឹងទិសដៅសំខាន់ដែលយើងទាំងអស់គ្នាពិចារណាទៅនឹងរឿងការបំពេញបុណ្យជាហេតុនាំឲ្យបាននៅសេចក្តីសុខតែពុទ្ធនៅតែព្រាមបដៅទូលមានដល់សត្វលោកទាំងអស់គាត់ណាក្នុងការបំពេញបុណ្យបុណ្យអីក៏ដោយគាត់ណាចង់បុណ្យចម្រើនបជនកតញ្ញូបច្ច័យ4តក្កណារូបទានពុទ្ធទេវិស័យគាត់ណាឆ្លងរបងកសាងសាលាឆ្លងវិហារទិសដៅតែមួយគត់ដែលយើងចង់បានហើយទិសដៅតែមួយគត់ដែលយើងចង់បាននោះគឺសឹងតែគ្រប់គ្នាដែលពុទ្ធលោកសម្ដែងថាសុខោបញ្ញសៈអុជយោការសន្សំបុណ្យជាហេតុនាំឲ្យបាននូវសេចក្តីសុខមែនអត់សប្បាយចិត្តអត់ធម៌ទេសនាចប់ត្រឹមសប្បាយចិត្តប៉ុណ្្នឹងឯងគាត់ណាអញ្ចឹងប៉ុណ្្នឹងចោះទានព្រោះញាតិញោមថាសប្បាយហើយក៏ចប់ធម៌ទេសនាចប់ត្រឹមសប្បាយចិត្តធម៌ទេសនាសន្មតចប់ប៉ុណ្ណេះគេនពោព្រះអង្គគ្រូចៅតកាសង្ឃគ្រប់ព្រះអង្គចានកម្មការពុទ្ធបរិស័ទប្រុសស្រីឲ្យបានសេចក្តីសុខសេចក្តីចម្រើនគ្រប់រូបគ្រប់គ្នាជាពិសេសជួបប្រទះពោ4អាយុវណ្ណៈសុខៈពលៈសម្បត្តិ3កានុទេវតាព្រះនិព្វានកណាគុណចាស់គ្រប់ព្រះអង្គញាតិញោមតាំងចិត្តផ្នែកណាសូមបានសម្រេចដោយសេចក្តីប្រាថ្នាព្រះធម៌ទេសនាសន្មតថាចប់ត្រឹមសប្បាយចិត្តប៉ុណ្ណេះឯងអេវ៉ាំងបានស្ដាប់ទេសនាបញ្ញាភ្លើដោយឃើញពន្លឺព្រះធម៌ពិតខ្លឹមសារព្រះធម៌មុតដោយកម្មបិតទ្រួងត្រាយផ្លូវចិត្តណាឲ្យជ្រះថ្លាពេលរសាយធម៌ព្រះគុណហើយព្រះធម៌នេះហើយមានខ្លឹមសារហេតុតែព្រះគុណមានបញ្ញាចេះចាំធម៌អើយប្រាកដពិតទាំងដមព្រះធម៌ល្អអនេកពីរោះហើយប្លែកគួរចូលចិត្តដឹកនាំសត្វលោកទេឆ្ងាយចិត្តឲ្យចូលមូលមិត្តណាដើរផ្លូវត្រូវ សាបនៅព្រះធម៌ល្អច្បាស់ពេកពីរោះហើយប្លែកឥតមងសើដឹកនាំសត្វលោកឲ្យដើរទៅសំដៅឈ្មោះទៅក្តីជ្រះថ្លាស្ដាយអើយសែនស្ដាយនឹងសាច់ធនឹងទោលអង្វរមិនហ៊ានថាណាខ្លាចម្ចាស់ថ្លៃនៅកាយាហត់នៅកិច្ចការឯណាផ្សេងពេលនេះធរចប់ស្ងប់លែងលើងងឹតមកភ្លើឈប់វងវែងពីរោប្រកបបត់សំដែងប្រស្រីចាក្មេងញ៉ាអត់សង្ស័យយើងខ្ញុំបរិស័ទសូមប្រណម្យលើកដៃបង្គំគុណកែបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមបានសេរីយាគ្រប់គ្នា។